ខ្ញុំប្រាប់អ្នកសេះនេះគឺជាសេះល្អណាស់ពេលថ្ងៃដល់បាន1000យូរពេលជប់ដល់បាន800យូរនាងចង់ទៅទីណាក៏បានដែរលោកប្រកាសជាគ្នាហើយសេះនេះអាចជួយដល់ដំណើរនាងគ្រប់ពេលវេលានាងទាំងយកទៅមកញ៉ាំទៅយកទៅសូមអរគុណលោកមិនមែនជាមនុស្សកទេលោកចាំនិយាយឯងណែលោកចាំនិយាយហេតុអីក៏ធ្វើប៉ិតជាកនៅមានពួកអស់នោះទៀតហេតុអីបានជាគេតាមសម្លាប់លោកអូខ្ញុំនឹកថាប៉តូចតូចជាច្រើននៅស៊ីអ៊ីពួកគេខកខៃចំពោះអ្នកបម្រើនិងទេសកររត់គេខួនរបស់ពួកគេខ្លាំងណាស់លោកប្រកាសជាអ្នកបម្រើរបស់គេហើយមែនទេលោកធ្វើខុសហើយលួចរត់បានជាគេតាមសម្លាប់មែនទេបានលោកហាមមកនិយាយទៅហើយបានន័យថាជឿខ្ញុំហើយមិនបាច់ជាលែងនិយាយទៅហើយហាហើយលោកប្រកាសជារងទុក្ខពិបាកជាច្រើនចិត្តតែគេធ្វើបាបហើយដូច្នេះបានសេះជឿគេផ្ដេសផ្ដាស់មែនទេបាត់បានលោកមិនចង់និយាយក៏ហើយចុះខ្ញុំមិនបង្ខំលោកទេខ្ញុំមើលតែលោកក៏មិនដូចជាមនុស្សអាក្រក់ដែរមិនមែននឹងជួយខ្ញុំទេទោះជាលោកជាមនុស្សអាក្រក់ក៏មិននិយាយអាក្រក់ដូចជាគិតកណ្ដាលស៊ីអ៊ីដែរលោកកុំខ្លាចអីថ្ងៃក្រោយមានខ្ញុំចាំខ្ញុំជួយលោកលោកកុំងាយខ្ញុំគឺជាកូនសិស្សសម្ដេចភីងលីងខ្ញុំគឺអ្នកនាងម្ចាស់ក៏ជាមេតបស្រីមហាថាងទីថ្ងៃក្រោយអ្នកណាហ៊ានធ្វើបាបលោកក៏ដូចជាធ្វើបាបខ្ញុំខ្ញុំប្រកាសជាបែកគេស្លាប់ណាជាលោកយំអញ្ចឹងបានលោកឃ្លានពេកឆាប់ញ៉ាំតែញ៉ាំតែមានតែបួននាក់នេះស្រីបិសាច់នោះអត់នៅក្នុងចំណោមនោះទេអត់នឹកគឺល្អប្រមាណអ្នកនោះងាយស្រួលចាត់កាន់របស់បើចាត់កាយលើនអាគុំមិនមែនជំនួសយើងចង់ទៅធ្វើជំនួសជាជារបស់តម្លៃរបស់យើងកុំអោយយឹកយន់សបិនចិត្តសឹកចិត្តសម្រាប់ខំរុយកុំអោយរុយម្នាក់នឹងមានទៀតស្រីម្នាក់ដែលពាក់កៅអៅកាពីនេះមើលទៅឋានៈខ្ពង់ខ្ពស់ពេលចាត់កាសំណេះទាំងនេះចោលទឹកកុំអោយស្មុគស្មាញបាទចាប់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 ទេសិនសាន់សាន់មិនកពុតនេះនេះទៅនេះទៅវិញអត់ទេអ្នកនេះគឺបងសិស្សយើងនឹងអ្នកនាងឲ្យពួកខ្ញុំរស់អ្នកនាងអេប៉ុន្តែអ្នកនាងពួកខ្ញុំនៅតាមផ្លូវបាត់ជប់នឹងអ្នកនាងសៀតទីងលីនពួកគេទៅឃាតកម្មក្រុមតាមសម្លាស់ជនជាតិ CE4 នេះត្រូវហើយគេពួកគេទៀតហាញ់ហើយបានជាពួកគេតាមទីងលីនអញ្ចឹងរឿងនេះពួកខ្ញុំក៏មិនសិតនឹងច្បាស់ដែរឃើញតែពួកគេធ្វើដៃសាហាវស្នៀតក៏ផ្ដាច់ជីវិតដែរប៉ិនមែនតែពួកគេមិនមែនជាកពុតអ្នកខ្លាំងប៉ាកែមែនតែធ្វើដៃរបស់ពួកគេពើពលនេះពួកជីងលីនគេប្រកាសជីមិនអាចទប់ទល់ជាមួយគេបានទេតែហើយអញ្ចឹងនិយាយគិតយ៉ាងម៉េចតើតើជួយគេអូអេលីហួរលីហួរនេះក្រែងនាងត្រូវទៅទីងសាណែធ្វើអញ្ចឹងធ្វើឲ្យខកពេលណាអេមិនបាច់ជានិយាយថាអ្នកនាងទៅជួយគេធ្វើខកពេលហ្នឹងអីយ៉ានាងរបស់នាងអាប់ភ្នោះជាមួយទីងសារយៈពេល12យាមត្រូវរកគេឃើញបើមិនអញ្ចឹងទេបាត់បង់មង្គលការហេហា12យាមអីមង្គលការបាត់បង់ហីបានហើយបានហើយគ្មានអីខុសពេលនោះទេជួយមនុស្សសំខាន់ជាងបន្ទាយធំយ៉ាងនេះរករបៀបមិនទៅគេនឹងជិញលៀនធ្លាប់មកកន្លែងនេះជួយទិញសានស្គាល់កន្លែងនេះច្បាស់ណាស់ជិញលៀននឹងទៅរកនៅបន្ទប់ខាងក្រៅចាតាយើងបាទThank you.
កនាងឈិញគឺនាងទីអាណានអ្នកនាងប្រយ័ត្នវារត់ទៅបាត់ហើយបងជួយនេះតែនឹងអាយរកខ្ញុំឃើញដែរមិនគិតទេមិនគិតទេម្ដងទៀតខ្ញុំដឹងថាបងយកចិត្តទុកដាក់នឹងខ្ញុំទៅវិញជាមួយខ្ញុំតែអុយនេះអេលីហូសេចេងលីនអ្នកនាងនឹងអ្នកប្រុសស៊ីគឺជានិស្ស័យដែលគេចាស់មកតាំងពីជាតិមុនគឺតែប្រដាប់សំគមអាយជាប្អូនស្រីគាត់មិនគ្រប់ត្របើជារៀបរឿងគាត់ទៅវិញមានន័យថាម៉េចខ្ញុំប្រាប់ពួកឯងពួកឯងរឿងរៀបការគឺជារឿងធំពួកអញចង់មកខំឲ្យបងប្រុសខ្ញុំរៀបការជាមួយគាត់នេះគឺជារឿងសំណាងអាក្រក់មួយជីវិតខ្ញុំមិនសមអត់ដល់ឈប់មើលតែមកក៏ឯងនិយាយអញ្ចឹងខ្ញុំតែទៅជិះឲ្យគ្នាទៀតតែខ្ញុំខ្ញុំតារពីខ្ញុំតាមរំខានស៊ីទាំងសានពួកនេះច្បាស់ជាយល់ថាខ្ញុំនេះល្ងងណាស់តែខ្ញុំគ្រាន់តែមិនយល់ថាគ្រាន់តែសបិនមួយខ្ញុំធ្វើកិច្ចការជាច្រើនដែលធ្វើឲ្យគេមិនយល់បែបនេះសោះខ្ញុំមិនដែលធ្លាប់បកស្រាយទេតែថ្ងៃនេះខ្ញុំនិយាយឲ្យអ្នកទាំងអស់គ្នាដឹងឲ្យច្បាស់លាស់ទៅចាពិតមែនព្រោះតែសបិនតែខ្ញុំពិតជាមិនអាចបំភ្លេចបានមែនពីព្រោះតាំងពីតូចមកខ្ញុំមិនដែលមានក្រុមគ្រួសារដូច្នេះខ្ញុំយល់ថាទិញសានគឺជាក្តីសង្ឃឹមរបស់ខ្ញុំគេជាមនុស្សម្នាក់ដែលខ្ញុំចង់រស់នៅអស់មួយជីវិតពេលខ្ញុំឃើញគាត់លើកទី1នៅលើសមរភូមិគាត់មិនសម្លាប់គេផ្ដេផ្ដាំងសុបិនសត្រូវរបស់គាត់ក៏គាត់អាចមានធម្មតាចំពោះគេដូច្នេះខ្ញុំដឹងថាគាត់គឺជំនុំល្អគាត់គឺជាបរិសម្នាក់ដែលខ្ញុំត្រូវការដូច្នេះពេលនោះខ្ញុំបានប្រាប់ខ្លួនឯងថាការជ្រើសរើសរបស់ខ្ញុំនោះគឺអត់ខុសទេទោះបីជាឲ្យខ្ញុំទៅវិញលោកក្រុងគូយ៉ាងទោះជាទៅទល់ដែនរាប់ពាន់យើងក៏ខ្ញុំមិនដាច់ស្ទាក់ស្ទើរដែរទោះជាត្រូវលះបង់ជីវិតរបស់ខ្ញុំក៏ខ្ញុំមិនដាច់គិតដែរពីព្រោះខ្ញុំដឹងថាកិច្ចការចាប់យើងបែបនេះចំពោះមនុស្សដែលខ្ញុំស្រឡាញ់ខ្ញុំសុំគេធ្វើទាំងអស់ខ្ញុំជឿថាទាំងអស់គ្នាមិនជឿទេថាហើយបានជាខ្ញុំទៅទូរហូតជាប់អញ្ចឹងគឺដោយសារតែខ្ញុំយល់ថាតេងសានក៏មានអារម្មណ៍ចំពោះខ្ញុំដែរតេងសានក៏មានចិត្តស្រឡាញ់ខ្ញុំដែរស៊ីតេងសានបើសិនជាបងគ្មានអារម្មណ៍ចំពោះខ្ញុំទេហើយបានជាបងបន្ថុយនឹងគ្រោះថ្នាក់បដូរជីវិតតែដណ្ដើមយកក្តារអុកជាមួយខ្ញុំធ្វើអីបើបងពិតជាគ្មានអារម្មណ៍ចំពោះខ្ញុំមែននោះហើយបានជាបងជួយខ្ញុំគ្រប់បែបយ៉ាងឲ្យខ្ញុំទៅជួបម្ដាយខ្ញុំបើបងពិតជាគ្មានអារម្មណ៍ស្រឡាញ់ខ្ញុំមែនហើយបានជាបងជួយផ្សះផ្សាឲ្យខ្ញុំនៅពុកខ្ញុំជាគ្នាវិញបងនឹងចង់និយាយថាបងមិនដែលមានចិត្តចំពោះខ្ញុំទេមិនដែលធ្លាប់មានចិត្តស្រឡាញ់ខ្ញុំទេមែនទេតែ Fanly ហូខ្ញុំវិញធ្វើការហ៊ានធ្វើហ៊ានទទួល
បើខ្ញុំស្រឡាញ់ខ្ញុំនឹងនិយាយចេញមកឲ្យអស់ហើយឯកបងស្រឡាញ់ហើយមិនហ៊ាននិយាយតើបងជាកូនប្រដាំទ្រូងប្រផាត់ដែរទេបងមិនហ៊ាននិយាយព្រោះបងជាមនុស្សកំសាកមែនទេនិយាយបានល្អណាសំហេតុសំផលគឺខ្ញុំនិយាយមុនហើយបាច់ចប្រែកន្លងខំមកពីខ្ញុំកាប់ភ្នោះគ្នានេះខ្ញុំចាញ់បងទាំងសាពិតមែនតាំងចឹងតានាងអត់មានឆ្នៃណាគឺខ្ញុំជាអ្នកនឹកឃើញថាបងដែលមិនទីចចតមេខីមិនមែនជានាងទេចឹងគឺលីហូដើម្បីទៅជួយពួកនាងទៅរកខ្ញុំឃើញមែនទេតែបើសិនជាលីហូមិនបង្ហាញខ្លួនទេចំណែកខ្ញុំដេកនៅក្នុងព្រៃឈើរហូតនោះអញ្ចឹងពួកនាងគឺមានរឿងហើយតាមមែនមិនប្រហែលជាគឺជាព្រមលិខិតមកពេលខ្ញុំហាត់យុទ្ធសាស្ត្រជាមួយគ្រូខ្ញុំគាត់តែងតែនិយាយប្រាប់ខ្ញុំថារឿងអ្វីក៏មាននិស្ស័យដែរខ្ញុំនឹងនាងគាត់មិនជុំធំនៅបានជួបគ្នានៅកន្លែងនេះអញ្ចឹងបញ្ជាក់ថាពួកយើងគឺមាននិស្ស័យពពថនិយាយប្រាប់ខ្ញុំថាស្នេហាដែលបានមកមកខំមិនបានយូរវែងទេបើបងពិតជាមិនចប់កិច្ចមែនទោះបីជានៅជាមួយគ្នាក៏គ្មានសុភមង្គលបើបងមិនសប្បាយចិត្តខ្ញុំក៏មិនសប្បាយចិត្តដែរខ្ញុំនៅទីនេះជានារីខ្ញុំនៅធ្លាប់ស្អប់នឹងទីដល់ថ្នាក់ថាខ្ញុំឆ្លុះប្រែជាមួយនេះក៏សប្បាយចិត្តដែរប៉ុន្តែខ្ញុំមានសេរីភាពធ្លាប់អស់មិនដែលធ្លាប់គិតថារៀបការជាប្រពន្ធអីទេហើយក៏មិនដែលធ្លាប់គិតថាមានសេរីជាទីស្រឡាញ់ការពិតខ្ញុំស្មោះតាមមួយជីវិតខ្ញុំរួចអស់សេរីនៅក្នុងចន្លោះមេដីព្រៀបពិតស្អប់ប៉ុន្តែនៅពេលដែលនឹងធ្លាក់ចូលក្នុងក្តារអស់ហ្នឹងទីចិត្តខ្ញុំជាប់ត្រង់ពេលនឹងទៅរបួសខ្ញុំពិបាកពេលនឹងចង់ចាក់ខ្ញុំមិនដឹងនៅពេលខ្ញុំចាក់ចេញពីព្រំដែនហានជីខ្ញុំនឹងថាខ្ញុំមិនក៏បីជប៉ុនពេលនេះខ្ញុំគិតថាពេលនេះរកឃើញអពមការបងហើយនឹងគ្រប់គ្រួសារបងនេះច្បាស់ជាមកពេលខ្ញុំចេញនេះប្រហែលជាលែងតាំងសម្រាប់ខ្ញុំទៀតតែខ្ញុំស្មោះនៅនេះនៅតែមិនតាមខ្ញុំមិនតាមខ្ញុំទេថែមទាំងជឿជាក់លើខ្ញុំនៅភ្នាក់គ្នាជាមួយខ្ញុំបន្តទៀតលីនេះនឹងពេញខ្ញុំដឹងថាខ្ញុំល្ងងដោយសារតែខ្ញុំល្ងងដូច្នេះទៅបងនិយាយបាត់ដៃក្នុងដៃម្ដងហើយម្ដងទៀតខ្ញុំសុខចិត្តរៀបការជាមួយខ្ញុំសារភាពនឹងមនុស្សចិត្តតារបស់ខ្ញុំជប៉ុននឹងមិនតាត់ដល់ដំណាក់ដែលត្រូវយកនេះធ្វើជាប្រពន្ធប៉ុន្តែដល់ពេលនេះរៀបការជាមួយខ្ញុំខ្ញុំប្រកាសជាធ្វើល្អជាប្រពន្ធខ្ញុំមិនបានផ្ដល់ឈ្នះទេហើយបងក៏មិនចាញ់ដែរដូច្នេះបងមិនបាច់រៀបការជាមួយខ្ញុំដែរពាក្យសន្យានោះទេខ្ញុំនឹងថាកាត់ទៅខ្ញុំធ្វើនឹងជឿចាប់ខ្ញុំអេលិនមានសុខចិត្តរៀបការជាមួយខ្ញុំសុខចិត្តធ្វើជាភរិយាព្រះបស់ទីសាំខ្ញុំទៅសុខចិត្តនេះគឺជាលេខទី1ដែលបន្ទាយចចកមិនខេយើងរៀបចំមង្គលការតើតារៀបចំឲ្យបានអត្រាត្រង់ក្លែងនេះតើលេខ